ហូបដែរមកបាទហូបបានបងបងទាំងពីរសំគ្នាណាបាទអរគុណច្រើនបងអរគុណខ្លាំងមែនតើយើងការសំគ្នាការអីហ្នឹងបងប្អូនដល់គ្នាពេលខ្លះបាទយើងឃើញសំគ្នាយើងគ្រាន់នៅជាមួយគ្នាមិនសោះចុះក៏វាមិនអាចទៅរួចដែរបាទការសំគ្នាផងការយើងយកយកផងនៅជាមួយគ្នាផងបាទក្នុងទូតកោនេះគ្នាផងខ្ញុំទៅព្រោះធ្វើឲ្យការរស់នៅរបស់យើងវាសមកកណាបងចាបងនិយាយទៅគ្រួសារវាធម្មតាបងយើងត្រូវតែសាងភាពផ្អែមល្ហែមឲ្យគ្នាដូចជាការថាប្តីចឹងទៅពេលដែលប្តីថាប្រពន្ធហើយយើងក៏ជូតមាត់ប្តីនិយាយទៅគ្រួសារអ្នកណាក៏ដូចគ្រួសារអ្នកណាដែរបងប្អូនទាំងអស់គ្នាកាហ្វេសម្រាប់មានលក់នៅកូរ៉េអត់បងបងឆាតចុះពេកបងឆាតចុះពេកសិនណាតែយើងមានគ្រឿងក្នុងគ្រួសារឯងគាត់ថាយើងអាចដោះស្រាយក្នុងគ្រួសារយើងនឹងបែបណាយើងបោះយើងដោះស្រាយបែបខ្លួនគ្នាឬក៏យើងដោះស្រាយបែបលើកឲ្យស្រួលណាលើកឲ្យស្រួលចាំលើកឲ្យស្រួលញ៉ាំចោលមានតែបដកទៅនេះអស់ហើយផឹកអីនេះកុំញាក់ញក់ពេកងាប់អូនលើវាជ្រក់អញ្ចឹងថាថាស្រឡាញ់ស្រឡាញ់ហីអឺមកដបចោលអស់អាលេងអីគេចង់ឲ្យថាធ្វើខ្លួនឯងវាកូនក្មេងអូននៅតែជាក្មេងសម្រាប់បងរហូតអឺហ្វាហ្វុនបាទបាត់អឺកូនស្រីខ្ញុំគាត់ឡើងតាគេខ្ញុំសាផឹកឡើងគាត់រៀនណោះអូនគាត់កូនស្រីខ្ញុំគាត់ចូលគេហើយស្វាស្វាមហ្នឹងណោះអូនគ្មានសាផឹកឡើងធំជាដាច់ខាតគាត់រៀនគាត់អីចឹងណាក្មេងតូចបងយើងគាត់គេងគ្រប់គ្រាន់យើងគាត់ត្រូវអីមកនេះទេបាទពេលតើបងលក់ឈុតនេះមួយហ៎តតាបងប្អូនតាគ្នាចង់ឈុតនេះពិសេសណាបងប្អូនតាគ្នាឈុតនេះពិសេសណាមកឈុតដឹងលក់ជូនតា40ដុល្លារហ្វ្រីសម្រាប់ដឹកទៀតអូម៉ៃហ្គត40ឯណាវ៉ាវញាក់សាច់បងប្អូនតាគ្នាបាទមកឈុតនេះបងប្អូនតាគ្នាលេ35 28ស្ប៉ា12បាទបោកជោគគ្នា40ដុល្លារជូនបងគ្នាក្នុងការឡាយឥឡូវឲ្យហ្វ្រីសម្រាប់ដឹកជូនបងទៀតបងសម្លាញ់ចិត្តបើបងចង់បានជាមួយស្បែកសភ្លឺថ្លាស្អាតអលងប្រើបាទចង់និយាយថាស្អាតហើយសហើយសដោយសុវត្ថិភាពបងប្រើទៅបងគឺញាក់សាច់ខ្លាំងមែនតើបាទហើយបើគាត់យក3នេះហ่าលក់ឲ្យតែ50រៀលឯងវ៉ាវចំណេញខ្លាំងមែនតើបងអើយបើបងចង់យក4អូបើចោះឲ្យជារឹងទៀតបើជឿថាខ្ញុំបើចោះឲ្យជារឹងទៀតចោះឲ្យមិនបើចោះឲ្យទាំងឯងចាំបានទៀតអត់ទេឥឡូវតោះមានអ្នកសួរសិនតើបើចង់បាន4ហ្នឹងតើហ៊ានយកអត់បើសិនជាខ្ញុំលក់ទៅតម្លៃប៉ុណ្ណឹងតើហ៊ានយកអត់ឥឡូវខមមិនពាក្យថាចង់បានស្ប៉ា3លេ1ចង់បានស្ប៉ា3លេ1ចង់បានស្ប៉ា3លេ1ឥឡូវហ្នឹងភ្លាមចាំតើអ្នកចង់បានអ្នកចង់បានពេលអ្នកចង់បានអ្នកចង់បានបាទចាំមកអរតគ្នាសម្រាប់បងប្អូនតោះគ្នាដែលគាត់ចង់បានជាមួយស្បែកសស្អាតភ្លឺរលោងបាទមានសំណើមហើយសហើយទទួលបានជាមួយសុវត្ថិភាពបងប្អូនគ្នាអាចប្រើប្រាស់បានជាមួយនឹងសំចាស់ទីនេះខ្ជិលស្លៀកដៃអាចប្រើប្រាស់បានជាមួយនឹងបាទឈុតស្ប៉ាខ្លួនទៅដោះប៉ប៉ែរបស់ក្រុមហ៊ុនឡាកម៉ូបាននិយាយទៅឈុតស្ប៉ានេះគឺបងប្អូនគ្នាប្រើទៅលើខ្លួនយើងបាន2ដងទៅ3ដងសំខាន់ប្រើហើយសហើយសទទួលបានជាមួយនឹងសុខភាពស្បែកល្អទៀតណាបងប្អូនតោះគ្នាបាទបងប្អូនទាំងគ្នាសាច់ឡេរបស់យើងគឺបេះខ្លាំងមែនតើហ្មងគាត់ដល់ឃើញហ្នឹងបងប្អូនទាំងគ្នាបើកមកការវិចខ្ចប់យើងគឺស្រស់ស្អាតខ្លាំងមែនតើហ្មងបងប្អូនទាំងគ្នាឃើញអត់នេះបាទសាច់ឡេរបស់យើងគាត់ឃើញហើយបាទដាក់លើស្បែកមកគឺលក្ខណៈថាញាក់សាច់ខ្លាំងមែនតើហ្មង
និយាយមែនថាមានរោមដៃរោមជើងច្រើនបបណាទេបាទដាក់មកគឺញីចូលស្បែកអស់លេងងងនេះឃើញអត់បាទដាក់មកគឺញីចូលស្បែកអស់លេងងងឃើញហ៎បាទអត់ចេះថានិយាយណាបងបាទបងប្អូនទាំងគ្នាចង់បានជាមួយនឹងស្ប៉ាទៀតបងគឺបងប្អូនទាំងគ្នាបាទឆ្លាក់លេខទូរស័ព្ទបងទីតាំងស្ប៉ា1លេខ140ដុល្លារបងហ្វ្រីសេវាដឹកជូនបងទៀតបងញាក់សាច់អត់បងតោះចង់បានឆាតចូលផេកឆ្លាក់លេខទូរស័ព្ទបងទីតាំងជួយឡាក់ជួយแชร์ជួយខមមិនម្នាក់មួយមកបងអើយសុំមានសាប៊ូអ្ហ៎សាប៊ូដល់ខ្លួនមានបងសាប៊ូដល់ខ្លួនបងនេះសាប៊ូហ៎យកតែ3ដបហ្នឹងមកនេះសាប៊ូហ្នឹងបងណានេះសាប៊ូចាំបន្តិចបងចាំបន្តិចអឺសាប៊ូ3ដប10ដុល្លារបងមក10ដុល្លារ3ដប25ច្រឡំចាំមើលអ្នកទាំងអស់គ្នាបើសិនជាគាត់ចង់បានជាមួយនឹងអឺស្ប៉ាផងសាប៊ូផងមកដបអីអញ្ចឹងណាហើយចង់បានលេខខ្ញុំមានតម្លៃពិសេសជូនទៅដល់បងប្អូនទាំងអស់គ្នានៅក្នុងតម្លៃត្រឹមតែចាំមើលលេខ1មកកំប៉ុង28ដុល្លារត្រូវអត់ពេលយើងបញ្ចោហើយបើសិនជាបងយក2នេះទៀតណាមាននៅសល់តម្លៃ40ដុល្លារបើបងយកអានេះមួយទៀតណាបងលក់ជូនតែ50ដុល្លារតែបើសិនជាបងយកសាប៊ូថែមមួយទៀតបងគិតជូនបងតែ55ទេគឺ3មុខនេះគឺ55ដុល្លារហើយហ្វ្រីសេវាដឹកជូនបងប្អូនទាំងអស់គ្នាទៀតចាំបើបងប្អូនចង់បានគឺតម្លាក់លេខទូរស័ព្ទទីតាំងឆាតចូលពេកប្រម៉ូសិននេះបងធ្វើការគេហៅថា screenshot ទៅហើយណា screenshot ទៅហើយបងប្អូនទាំងអស់គ្នាមក screenshot ទៅហើយបងបានជាមួយនឹងលេខមកកំប៉ុងបាទបានជាមួយនឹងស្ប៉ាមួយបាទ55 45អូននិយាយខុស45ចា45អូថោកមកដឹងហីបើចោះជូនឲ្យបងប្អូនទាំងអស់គ្នានៅតម្លៃដ៏ពិសេសនៅតម្លៃដ៏ពិសេសណាបងណាបងកំតាន់ភ័យបងកំតាន់ព្រួយបងកំតាន់ខ្វល់បងសម្លាញ់នេះមានសួរមេអាហ្នឹងប្រយ័ត្នណាអត់អីទេអឺបែរគិតមើល40អានេះមក10ទៀត10ព្រះក៏ចោះឲ្យភ្ញៀវរបស់គាត់យក3តោះតាគាត់យកឈុតនឹងបានបានតម្លៃប៉ុណ្្នឹងតែបបអត់យកឈុតនឹងបងអត់បានតម្លៃប៉ុណ្្នឹងទេគេស្គ្រីនសតស្អីនោះជេនធីតោះនេះបងប្អូនដល់គ្នាមើលឲ្យណាអាចស្គ្រីនសតបានណានៅក្នុងតម្លៃដ៏ពិសេសមេក៏អត់មានលក់ឯណាប៉ុន្តែខ្ញុំមានលក់ជាមួយនឹងតម្លៃហ្នឹងណាអញ្ចឹងមេឃើញហើយបាត់ជែកបាត់តាជាខ្លះណាបងប្អូនទាំងអស់គ្នាបងប្អូនគឺតនេអត់នៅឋានព្រះអ្នកដែលគាត់ចង់បានជាមួយនឹងស្ប៉ាមួយលេមួយនឹងសាប៊ូដោះខ្លួនបាត់ដបតម្លៃពិសេសណាបងប្អូនទាំងអស់គ្នាបញ្ចុះហើយបញ្ចុះទៀតបញ្ចុះហើយបញ្ចុះទៀតនៅសល់ត្រឹមតែ45ដុល្លារបងបងយកអត់ជាមួយនឹងតម្លៃប៉ុណ្ណេះមកឈុតនេះនៅត្រូវយើសតែ45ដុល្លារទេបង45ដុល្លារណាបងណា3មុខនេះបងនឹងទទួលបានជាមួយនឹងចំគេហៅថាមុខទំនិញដល់រហូតដល់ទៅ3មុខបងបងទទួលបានលេមកកំប៉ុងបងទទួលបានស្ប៉ាទឹកដោះប្រពែមួយបងទទួលបានសាប៊ូដោះខ្លួនឡាកាបូ1ដបគឺ3មុខនេះតម្លៃ45ដុល្លារបងចា45ដុល្លារបង3មុខនេះ45ដុល្លារបងធ្វើការ screenshot នេះហើយបងធ្វើការផ្ញើមកឲ្យបងប្អូនបើសិនជាបងចង់បានជាមួយនឹងឈុតហ្នឹងណាបង screenshot ហើយគឺបងផ្ញើមកឲ្យបងប្អូនបាទបងបានជាមួយនឹងតម្លៃហ្នឹងវ៉ាវបងអត់ screenshot ទេគឺតម្លៃពេញគឺ50ដុល្លារអានេះបើចុះជូនបងថែម5រៀលថែមពីលើទៀតគឺតម្លៃពិសេសតម្លៃល្អខ្លាំងមែនទែនចំពោះអ្នកទាំងអស់គ្នាដែលគាត់ចង់បានលេបាក់កំប៉ុងបងចង់បានស្ប៉ាមួយនិងសាប៊ូដោះខ្លួនមួយលក់ជូនបងត្រឹមតែ45ដុល្លារ45ដុល្លារហ្វ្រីសេវាកម្មដឹកទៀតចំណាយត្រឹមតែ45ដុល្លារបងបាន3មុខបងរកណាបានបងរកអត់តានបានទេបងបងទៅពេញហាក់កំប៉ុងអត់តានបានដែរតែ
មកកន្លែងយកគឺបងបានជាមួយនឹងតម្លៃមួយនឹងអញ្ចឹងបងចង់បានបងតម្លាក់លេខទីតាំងឬក៏ឆាតចូលផេក screen shot ឆាតចូលផេកបងនឹងបានតម្លៃ45ដុល្លារតែបងអត់មានការ screen shot ទេគឺអត់មានទេណាបងតែបងឆាតចូលផេកក្នុងពេលឥឡូវហ្នឹងគឺបានជាមួយនឹងតម្លៃ45ដុល្លារណាបងណា45ដុល្លារបងសម្លាញ់45ដុល្លារហ្វ្រីជាមួយនឹងសេវាកម្មដឹកទៀតវ៉ាវអូនណាលេរបស់យើងគឺល្អស្រាប់ហើយអត់ចាំបាច់រៀបរាប់ប្រាប់អំពីអត្ថប្រយោជន៍ឲ្យខ្លាំងហើយព្រោះអីអត្ថប្រយោជន៍វាបងប្អូនបានដឹងស្រាប់ហើយលេរយើងគឺមានការលក់ដាច់ខ្លាំងគឺមានការលក់ដាច់ខ្លាំងភៀវយកទៅប្រើប្រាស់គឺស្បែកក៏សពិតពិតហើយចំពោះស្ប៉ាសេរីថ្មីរបស់យើងនេះក៏ដាក់មកអស់ដូចគ្នាបងមករាចែកជេនីតាណាជេនីនៅលើអនហើយចំពោះសប៊ូដោះខ្លួនវិញបងប្អូនណាមិនធ្លាប់ប្រើជាមួយនឹងសប៊ូដោះខ្លួនឡាកាម៉ូអ្នកណាខ្លះដែលគាត់មិនដែរបានប្រើជាមួយនឹងសប៊ូដោះខ្លួនឡាកាម៉ូសប៊ូរបស់យើងគឺល្អបំបាត់ខ្លួនសម្អាតខ្លួនបានស្អាតកម្ចាត់បាក់តេរីកម្ចាត់ជាតិកខ្វក់នៅលើរាងកាយយើងបានស្អាតបានល្អក្លិនញើសក្លិនខ្លួនក្លិនសាក្លិនឃ្លៀកបញ្ហាមុនខ្នងសម្អាតបានស្អាតហើយគឺជួយបំបត្តិបញ្ហាមុនខ្នងបងប្អូនទាំងអស់គ្នាបានទៀតអង្ការមានសល័យអត់តមានទេបងសម្លាញ់អើយបងប្អូនសល័យចោគឺប្អូននឹងប្រព័ន្ធជូនបងប្អូនតាបានអញ្ចឹងបងប្អូនទាំងអស់គ្នាគាត់ចាំបានសល័យបងចាំបន្តិចសិនណាបងណាបងចាំបន្តិចសិនបងសម្លាញ់ចំពោះសល័យយើងគឺចិត្តចោឲ្យឆាប់នឹងគឺនៅក្នុងខែនឹងបើមិនពាក់កណ្ដាលខែគឺចុងខែដល់បងណាពាក់កណ្ដាលខែចុងខែ 100% តែម្ដងចំពោះសល័យណាឥឡូវហ្នឹងបើសិនជាបងចាប់អារម្មណ៍ជាមួយនឹងលេលៀបខ្លួនស្ប៉ាទឹកដោះពពែជាមួយនឹងសប៊ូដោះខ្លួនបងចង់បានជាមួយនឹងតម្លៃពិសេសមានតែនៅក្នុងការឡាយនេះទេណាបងណាលេមួយកំប៉ុងបាទបងលេបាក់កំប៉ុង35បាទលេកំប៉ុង35ទៅសល់តែ28បាទបើចុះសល់28ដុល្លារហ្វ្រីសេវាដឹកបងយកលេមួយស្ប៉ាមួយលក់ជូនបង40ដុល្លារ40ដុល្លារហ្វ្រីបាទបងយកសប៊ូមកដបទៀតបង3មុខហ្នឹងលក់ជូនបងតែ45ដុល្លារបងគឺធូរថ្លៃខ្លាំងណាស់បងចំណេញខ្លាំងមែនទេបងសិនមួយនេះគឺប្រពន្ធខ្ញុំប្រមូលណាហោតើគ្នាបាទបើមានបញ្ហាអីមេដោះស្រាយមួយប្រពន្ធខ្ញុំទៅខ្ញុំមិនដឹងលើទេបាទគឺគាត់តែនិយាយខ្លួនឯងបងប្អូនតើគ្នាសូមកុំឲ្យឱកាសនេះបាត់ជាប់មែនតាមបាត់ជាប់តាមបាត់ជាប់យើងគឺវាដូចគ្នាណាបងចំណាញ់ខ្លាំងណាបងស្រួលលក់លក់ធម្មតាមក10ដុល្លារ10ដុល្លារបងបងទិញស្ប៉ាម្ដងយើង10លក់12ដុល្លារចាបាទសម្រាប់លេខរបស់យើង28ដុល្លារយើងប្រមូលសិនហើយបងអាចតម្លាក់លេខទូរស័ព្ទទីតាំងមកខ្ញុំស៊ីសតលុយខ្ញុំតាក់តងបានណាបងណាឬក៏បងអាចតាក់តងតាមខមមិនហ្នឹងTelegram ក៏បានដែរបងសម្លាញ់អញ្ចឹងបងប្អូនទាំងគ្នាប្រមូលសិនមួយនេះគឺញាក់សាច់ខ្លាំងមែនតើបាទប្រមូលសិននេះគឺប្រមូលសិនអស់ចាណាបងណាគឺប្រមូលសិនដែលមិនធ្លាប់មានណាបងណាចំពោះខាងបងប្អូនទាំងពីរនាក់អញ្ចឹងគឺថ្ងៃនេះពិសេសខ្លាំងមែនតើគឺជាការអរគុណទៅដល់បងប្អូនទាំងគ្នាដែលគាត់ជួយទិញឲ្យបានខាងបងប្អូនទិញឲ្យទិញទៀតហើយអរគុណចំពោះការស្រឡាញ់និងការទុកចិត្តជាមួយនឹងផលិតផលខាងយើងគឺប្រើប្រាស់ទៅគឺបានប្រសិទ្ធភាពពិតមិនប៉ះពាល់ទៅដល់ស្បែកមិនធ្វើឲ្យស្បែកទាំងអ្នកទាំងអស់គ្នាមានបញ្ហាបាទលេគឺមានតែលាបហើយជួយឲ្យស្បែកសជួយឲ្យស្បែកភ្លឺថ្លាស្ប៉ាក៏ដូចគ្នាដែរអ្នកដែលចង់បានស្បែកថាសលឿនអញ្ចឹងណាគឺអាចយកជាមួយនឹងស្ប៉ាក៏ដល់ពេលសេរីថ្មីរបស់យើងយកទៅស្ប៉ារយៈពេល10ទៅ15នាទី20នាទីសម្បូរដោះខ្លួនរបស់យើងគឺកម្ចាត់ខ្លួនឃ្លៀកកម្ចាត់បាក់តេរីគឺកម្ចាត់បញ្ហានៅលើខ្លួនយើងនោះគឺបានស្អាតបានល្អខ្លាំងមែនទែនបងប្អូនបានប្រើជាមួយនឹងសម្បូរដោះខ្លួនឡាកាម៉ូបងទៅទិញក៏មកដប10ដុល្លារដែរបូកជាមួយនឹងថ្លៃសេវាគឺ12ដុល្លារណាបងណាតែថ្ងៃនេះគឺពិសេសខ្លាំងមែនទែនលេមួយកំប៉ុងតម្លៃ20ដុល្លារអើ28ដុល្លារស្ប៉ាមួយតម្លៃ12ដុល្លារសប៊ូមួយ10ដុល្លារបូកបញ្ចូលគ្នាហ្មងហើយបងគិតមើល50ដុល្លារបើចុះជូនបង5ដុល្លារទៀតហើយហ្វ្រីជាមួយនឹងសេវាកម្មដឹកជូនបងទៀតញាក់សាច់មើលគឺញាក់ខ្លាំងមែនទែនបងប្អូនដែលមិនទិញជាមួយនឹងផលិតផលថ្ងៃហ្នឹងគឺស្ដាយក្រោយខ្លាំងមែនទែនឥឡូវចូលមកដល់ជាមួយនឹងឆ្នាំបាត់ជាប់ផ្សាយបារីផ្លាបងប្អូនមានបញ្ហាជាប់
នេះឆ្នាំអាស័យបរិផ្លាស់យើងគឺមួយប្រអប់$35បើចុះសល់$30ហ្វ្រីជាមួយនឹងសេវាកម្មដកមួយប្រអប់មាន30គ្រាប់ញ៉ាំបាន30ថ្ងៃបញ្ហាជាបាបញ្ហាជាប់គឺអាស្រ័យទៅលើបញ្ហាជាប់បងបងតើជាប់តិចជាប់ខ្លាំងជាប់ច្រើនណាបងណាភៀវខ្លះជាប់តិចមកកំប៉ុងហ្នឹងអាចនឹងបាត់ភៀវខ្លះបាន30-40%ដែលជាប់ខ្លាំងតែភៀវខ្ញុំយកទៅប្រើអ្នកដែលជាប់ខ្លាំងក៏ប្រើ3កំប៉ុងគឺបាត់តែម្ដងអូវ៉ាវបងអាចតម្លាក់លេខទូរស័ព្ទទីតាំងឬក៏ឆាតចូលពេកបានណាបងណាដកហើយនេះមកដកអរគុណច្រើនបងបងយកមួយឈុតបាទអរគុណច្រើនបងដក45ហ្នឹងឯងបងត្រូវតែសរសេរបាត់ដឹងភិរិតទេអរគុណច្រើនបងភិរិតបាទភិរិតអរគុណច្រើនបងសម្រាប់គឺបងថ្ងៃនេះគឺបងចំណេញខ្លាំងមែនទេជាមួយនឹងសេវាកម្មថ្ងៃនេះគឺហ្វ្រីហ្វ្រីហ្វ្រីគឺបញ្ចុះជូនសហការជូនទៅដល់បងប្អូនទាំងអស់គ្នាបងសូមធ្វើការដែរនិយាយទៅសម្រាប់សូមធ្វើការដែរយ៉ាងសូមនិយាយរឿងហ្នឹងតិចសិនបាទសម្រាប់ធ្វើការដែរចង់និយាយថាចែកពេលខ្លះបងប្អូនចង់ធ្វើការបាទខ្ញុំខាងខ្ញុំអត់ទាន់ធ្វើការទេប៉ុន្តែបើពេលខាងក្រុមហ៊ុនខ្ញុំត្រូវការគឺខ្ញុំនឹងប្រាប់ជូនបងប្អូនទាំងអស់គ្នាបាទហើយឬក៏ខ្ញុំមានត្រូវការបងប្អូនគឺខ្ញុំប្រាប់ឲ្យហើយមួយទៀតសម្រាប់បងប្អូនដែលគាត់ថាចង់ធ្វើ BA BA ចង់ធ្វើ BA ចង់ធ្វើការជាមួយបងចង់ធ្វើប្រមូលផលិតផលជាមួយបងបងត្រូវចង់ចាំថាបងត្រូវចង់ធ្វើជា BA បងត្រូវតែសាងគេឈ្មោះខ្លួនឯងសិនបាទឲ្យគេស្គាល់ឲ្យគេអីសិនបាទបើយើងចង់ធ្វើ BA យើងចង់ធ្វើការបើយើងអត់មានគេស្គាល់សោះបាទមាន TikTok បាទមានអ្នកមើលបាទ Facebook អត់មានអ្នកមើលបាទអញ្ចឹងយើងធ្វើបបលតផលឲ្យខាងក្រុមហ៊ុនមិនកើតត្រូវបងបាទអញ្ចឹងបើយើងបងក៏សួរឆ្នាំជាប់បាទឆ្នាំជាប់បងអើយលេពេលព្រឹកបងពេលព្រឹកណាបងណាបងលេពេលព្រឹកបងមួយថ្ងៃមួយគ្រាប់បងមានបញ្ហាជាប់ខ្លាំងបងអាចញ៉ាំថ្ងៃពីរគ្រាប់បានឬពេលព្រឹកពេលយប់និយាយទៅស្រាប់ឆ្នាំជាប់របស់យើងវិញសម្រាប់បងប្អូនដែលគាត់មានបញ្ហាជាប់ខ្លាំងបងអាចញ៉ាំថ្ងៃពីរគ្រាប់បានបើឃើញសុខភាពលឿនណាស់ទឹកអីគឺឃើញសុខភាពហើយប៉ុន្តែបើបងមានបញ្ហាពេញក្រពះបងត្រូវតែញ៉ាំអាហារពេលព្រឹកហើយចាំញ៉ាំឆ្នាំជាប់របស់យើងបងតែបើតែបងអត់មានបញ្ហាពេញក្រពះទេបងអាចញ៉ាំឆ្នាំជាប់ហើយចាំញ៉ាំអាហារធម្មតាបានបាទជាប់តិចញ៉ាំថ្ងៃមួយគ្រាប់ជាប់ខ្លាំងញ៉ាំថ្ងៃពីរគ្រាប់បងញ៉ាំអាទឹកគឺឃើញផ្លែឃើញផលហើយណាបងចាបាទអត់ឃើញកូនក្រមុំតូចកូនក្រមុំតូចនៅផ្ទះបងអត់មាត់អត់ទំនេរទេអ្នកមិនទំនេរបងបើថ្ងៃយើងលក់យើងដូរអត់ទំនេរហាអត់លក់ខមមិនឯងចឹងខមមិនគ្នាណាខមមិនគ្នាអត់លក់យល់ទេទូសាប់ផេក2ផេក2តើបងប្អូនដល់គ្រាថ្ងៃនេះគឺពិសេសអស់ចាមហាលោតផ្លោះមិនដែលមានពីមុនមកទេណាបងប្អូនដល់គ្រាទិញលេបាក់កំប៉ុងក៏តម្លៃ$28ដែរពេលដែលយើងចូលរួចខ្ញុំសូមប្រាប់បងប្អូនទាំងអស់គ្នាដែលគាត់ដែលគាត់ទិញជាមួយផលិតផលលោកមុនណាចង់ឲ្យខាងក្រុមហ៊ុនយើងធ្វើ event ណាទីទៀតខាងក្រុមហ៊ុនយើងនឹងមានអី surprise ជូនបងប្អូនទាំងអស់គ្នាទៀតហើយបាទបាទអញ្ចឹងបងប្អូនទាំងអស់គ្នាចាំទស្សនាតាមដានទាំងអស់គ្នាបាទអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាចង់បានជាមួយនឹងការបញ្ចុះតម្លៃដ៏ពិសេសហើយមានការចាប់ហ្នឹងហើយមានការចាប់រង្វាន់ណាគឺចិត្តកើតមានឡើងហើយគឺមិនយូរនេះទេបងគឺឆាប់ឆាប់ផលិតផលរបស់ឡាកាម៉ូល្អប្រើគ្រប់មុខទាំងអស់អូនអរគុណច្រើនណាស់ជាជូនអរគុណកាយមែនទេនិយាយទៅបងប្អូនទាំងអស់គ្នាបងប្អូនទាំងគ្នាគាត់តែកលេចមកក៏បងប្អូនទាំងគ្នាចាប់អារម្មណ៍ក្នុងការប្រើដែរត្រូវអត់បាទបងមកខ្ញុំជាប់ខ្លាំងចង់ទិញមកប្រើប្រាត្រូវចូលលក់អត់ខ្ញុំចង់ចូលលក់បងចង់លក់បាទឯងយកទៅប្រើប្រាស់បងនិយាយទៅបងសម្លាញ់ចិត្តសម្រាប់ផលិតផលឡាកូម៉ូមួយបងប្អូនទាំងគ្នាខ្ញុំចង់ឲ្យថាសម្រាប់បងប្អូនដែលគាត់យកអវ៉ាន់ទៅលក់បាទឬក៏គាត់ជាតំណាងចែកចែកទូចឬក៏ធំ
សម្រាប់អាវ៉ាន់ឡាកម៉ូមួយគឺបងប្អូនដល់ងាយងាយស្រួលរក់ខ្លាំងមែនតើតែម្ដងហេតុអីបាត់ខ្ញុំនិយាយអញ្ចឹងគឺបងប្អូនហ៊ានអត់កាប់ដើមទេដោយសារតែផលិតផលរបស់យើងដូចជាម្ចាស់ខ្លាំងក្រុមហ៊ុនរបស់យើងផ្ទាល់តែម្ដងគឺគាត់បាទធ្វើទីផ្សារអត់ដាក់ដៃទេបងប្អូនទាំងនេះបាទគឺធ្វើទីផ្សារអត់ដាក់ដៃទេបាទទោះអាវ៉ាន់នឹងផ្ទុះប៉ុណ្ណាក៏ដោយក៏នៅធ្វើទីផ្សារបាទឲ្យក្រុមហ៊ុនឲ្យបងប្អូនដែលគេចំណាយចាយងាយស្រួលលក់អញ្ចឹងសម្រាប់បងប្អូនដែលគាត់លក់ជាមួយនឹងផលិតផលរបស់ក្រុមហ៊ុនឡាកម៉ូបងប្អូនកុំភ័យកុំកាប់ភ័យខ្លាចក្នុងការកាប់កាប់ដើមហ៎តែអាវ៉ាន់លក់គ្មានណាបងសម្លាញ់ចិត្តដូចសលៃយើងឥឡូវនេះចឹងក្រាប់ប៉ាប៉ែលក់បាច់បងស្រាប់ប៉ាប៉ែ1 $12 ដុល្លារបង $12 ដុល្លារស្រាប់ស្ប៉ាទឹក10ប៉ាប៉ែនេះមិនស្រាប់ទេបងស្ប៉ាទឹក10ប៉ាប៉ែបាទស្ប៉ាទឹក10ប៉ាប៉ែនេះបងមក10 $12 ដុល្លារបងសម្លាញ់ចិត្តណាបាទយកមក10ហ្វ្រីសម្រាប់ដល់ជឿនបងតោះក្នុងការឡាយថ្ងៃនេះយកមក10ហ្វ្រីសម្រាប់ជឿនបងណាបងសម្លាញ់ចិត្តបាទមក10នេះបងស្ប៉ាបាន2ដងទៅ3ដងស្ប៉ាទឹក10ប៉ាប៉ែនេះបងប្អូនទាំងគ្នាគ្រាន់តែបងប្អូនឲ្យគេលេខមើលក៏បងប្អូនទាំងគ្នាចង់ប្រើដែរបាទនិយាយទៅផលិតផលរបស់ក្រុមហ៊ុនឡាកាម៉ូគឺគ្រប់មុខផលិតផលទាំងអស់មិនថាការវេចខ្ចប់មិនថាគុណភាពទេគឺយើងសម្រិតសម្រាំងខ្លាំងមែនទែនតែម្ដងដោយសារតែយើងចង់ឲ្យបងប្អូនទាំងគ្នាគេលេខមកឃើញផលិតផលយើងចង់ប្រើហ្មងដល់ពេលបងប្អូនទាំងគ្នាប្រើពីគុណភាពសួរមួយពេលស្អែកបងឡាយពេលណាបាទស្អែកខ្ញុំឡាយពេលថ្ងៃបងប្អូនដល់ពេលបងប្អូនទាំងគ្នាយកទៅប្រើប្រាស់បាទគុណភាពវាល្អទៀតគឺតែកជាតែទាញចិត្តអារម្មណ៍យើងបាទអញ្ចឹងគឺធ្វើឲ្យយើងប្រាហើយប្រាទៀតត្រើបងប្អូនទាំងគ្នាមិនថាបងប្អូនមិនថាខ្ញុំឯងប្រផុសដែលស្អាតយើងក្លែកតិចយើងចង់តែចង់ប្រើហើយបាទដល់ពេលយើងប្រើហើយយើងទទួលបានជំនាញគុណភាពរបស់វាគឺយើងអត់ដកចិត្តរួចទេយើងនៅតែចង់ប្រើទៀតចាំបាទអញ្ចឹងខាងក្រុមហ៊ុនរបស់យើងគឺគាត់ដាក់គោលដៅមកគឺចង់បែបហ្នឹងមិនចង់ឲ្យបងប្អូនដែលគាត់ប្រាប្រាស់ហើយបាក់មុខឈឹងទេចង់ឲ្យបងប្អូនដែលគាត់ប្រាប្រាស់ប្រាហើយប្រាទៀតអតិជនថ្មីក៏នៅអតិជនចាស់ក៏មកបាទអតិជនចាស់ក៏នៅអតិថិជនថ្មីក៏មកបាទព្រោះផលិតផលរបស់ឡាកាម៉ូខ្ញុំប្រើគ្រប់មុខហើយល្អប្រើពិតពិតទៅតាឆ្នាំនៅតែឆ្នាំជាប់តែបានប្រើបងណាបងគិតមើលបងប្រើផលិតផលគ្រប់មុខគឺល្អតើបងគិតមើលតាឆ្នាំជាប់នឹងអាចនឹងអត់ល្អអត់បងគឺអាចបានទេបងឆ្នាំជាប់របស់យើងភ្ញៀវយកទៅប្រើអ្នកបញ្ហាជាប់មកបាត់ច្រើនខ្លាំងមែនតើពេលថ្ងៃមែនបងបងយកស្វាទៅពេលពីច្រើនបងអាសៃអាស៊ីបងអើយបងសុំលេខទូរស័ព្ទទីតាំងមួយរបស់ឆាតចូលទេក៏បានដែរណាបងសម្លាញ់អាស៊ីអរគុណខ្លាំងមែនតើអាស៊ីបាទយកទៅស្ប៉ាប៉ែអូនយក2បងលក់ជូនឯងអឺម៉ា24 free ស្ប៉ាដឹកបាទ24 free ស្ប៉ាដឹកអូនយកទៅចំណាញ់ខ្លាំងមែនតើបើតោះយកស្ប៉ាប៉ែ2បងឯងយកស្ប៉ាប៉ែ1ស្ប៉ាប៉ែ2លេ1ទៀតបងលក់ជូនឯងតែអឺ45ហ្នឹងឯងមែន50ហី50 50ចំណាញ់អូនចំណាញ់អរឯងយកស្ប៉ា2លេ1 $50ដុល្លារ free ស្ប៉ាដឹកណាអឺយកសាប់ទៅពីអូខេបងអរគុណច្រើនខ្លាំងមែនតើអញ្ចឹងនិយាយទៅសម្រាប់បងប្អូនដែលគាត់ប្រើប្រាស់ជាមួយប្រផតរបស់ខាងយើងគឺបងប្អូនដល់គ្នាប្រើដោយទំនុកចិត្តប្រើដោយសុបាយចិត្តប្រើដោយលក្ខណៈថាជឿជាក់ហ្មងបាទផលិតផលឡាកាម៉ូល្អណាស់បងបាទអរគុណច្រើនបងអរគុណខ្លាំងមែនតើបងអរគុណខ្លាំងមែនតើនិយាយទៅផលិតផលយើងឈរជើងដល់សប្តាហ៍ថ្ងៃនេះដោយសារផលិតផលរបស់យើងគឺមានគុណភាពដូចស្លេជូតមុខចឹងបាទបាទដាច់យូរមែនតើប៉ុន្តែសម្រាប់អ្នកប្រើប្រាស់សម្រាប់បងប្អូនដែលគាត់ជាអតិជនគឺគាត់នៅរងចាំចឹងដោយសារតែអីគាត់ជឿជាក់ផលិតផលមួយហ្នឹងគឺគាត់ហ៊ានយកជូតស្លេផ្សេងមកជូតលើស្បែកមុខគាត់ទេគាត់ខ្លាចមានបញ្ហាមានបញ្ហាលើមាត់មានបញ្ហាដូចជាខ្លាចប្រាក់អត់ត្រូវណាបងសម្លាញ់ចិត្តបាទអញ្ចឹងគឺគាត់នៅតែរងចាំជាមួយផលិតផលរបស់យើងអញ្ចឹងបាទបើសិនជាផលិតផលរបស់យើងមិនល្អតើគាត់ខ្មៅអរគុណច្រើនបងអរគុណអូនអរគុណបងបាទបាទតើគាត់អាចរងចាំប្រើបានអត់បាទបងអូយកឆ្នាំជាប់អត់ចេះអានទេបងវៀតណាម
បងបងអើយទឹកត្រីអត់មានបងអត់មានបងហើយទឹកត្រីក៏ថែមអត់កើតដែរបងសម្លាញ់អើយទឹកត្រីអត់មានទេទឹកត្រីថ្ងៃ4ណាបងណាថ្ងៃ4ថ្ងៃ4ទឹកត្រីមានលក់ណាបងណាថ្ងៃ4អ្នកនៅភ្នំពេញអត់ទាន់បានទេថ្ងៃ5អត់បានពួកអីខ្ញុំធ្វើថ្ងៃ4អញ្ចឹងអ្នកនៅតាមខេត្តគឺថ្ងៃ4ពេលល្ងាចដាក់ជូនបានតែអ្នកនៅភ្នំពេញអត់ទាន់បានបាទនិយាយទៅសម្រាប់បងប្អូនដែលគាត់ប្រើប្រាស់ជាមួយផលិតផលរកកម្មក៏ដឹងហើយបាទសម្លៃលក់បែបបងអើយសម្លៃបាក់ដុង35ប៉ុន្តែអត់មានលក់ទេឥឡូវមកបងឲ្យ stock 2000ឲ្យ200ដុល្លារ1000ដុល្លារក៏មានលក់ដែរនេះលក់ដែរបងនៅតាមមានដែរអត់សោះហ្មងអាលីងអាលាត់ហ្មងខ្ញុំនិយាយមែនណាបាទខ្ញុំចង់ធ្វើការជាមួយបងដែរបាទសម្រាប់បងប្អូនដែលគាត់ចង់ធ្វើការជាមួយខ្ញុំនិយាយទៅឥឡូវនេះគឺខ្ញុំអត់ទាន់មានការងារអីដែលជារបស់ខ្លួនឯងទេបាទរងថ្ងៃនេះគឺខ្ញុំជាបាទប្រម៉ូទផលិតផលឲ្យគេបាទជាអ្នកលក់ឲ្យគេដូចគ្នាអញ្ចឹងសម្រាប់បងបាទខ្ញុំមានស្ក្រាបចេញថ្មីមួយនៅកំពង់នៅកំពង់ផ្សារត្រាំងក្រសាំងបងអរគុណចាស់បងអរគុណចាស់បងសម្លាញ់បងស្រីវ៉ាសុកសុកសុកវ៉ាសុកសានបាទបាទសុកសានបងអរគុណបងអរគុណខ្លាំងមែនតើបងមក10 12ដុល្លារបងឆ្លាក់ចូលពេកបាទបងបងសម្លាញ់ចិត្តគណីជូនបងតែម្ដងថាបងប្រើទៅគឺជាប់ចិត្តតែម្ដងហើយស្ប៉ារបស់យើងបងប្រើបានរយៈពេល2ដងទៅ3ដងណាបងមកតាមខ្លួនយើងទូឬខ្លួនយើងធំចឹងទៅបងប្រើចុះឬក៏បងប្រើមិនចុះចឹងទៅបាទតែសំខាន់គឺបងប្អូនឲ្យប្រើទៅគឺបងប្អូនដឹងពីប្រើហើយទទួលបានជំនួយគុណភាពសុខភាពគឺនឹងសវត្ថភាពខ្ពស់បាទគឺបងប្អូនឲ្យប្រើជាមួយផលិតផលរបស់ក្រុមហ៊ុនឡាកម៉ូគឺប្រើហើយគឺជាប់ចិត្តជាប់អារម្មណ៍ដិតអត់ក្នុងអារម្មណ៍មកយកណាបាទហើយសម្រាប់បងប្អូនដែលគាត់ចង់បានម៉ាស៊ីនសែលបងសម្លាញ់ចិត្តណាបាទ masking set របស់យើងមកប្រអប់នេះតម្លៃ35លក់ជូនបងតែ25ដុល្លារក្នុងការ live ឥឡូវនេះរបៀបប្រើមិនបងបាទចំពោះ spa របស់យើងស្រឡាញ់បងទាំងពីរបាទក្នុងការប្រើនិយាយទៅបងសម្រាប់ spa របស់យើងនេះយើងដាក់ទឹកតិចៗលើស្បែកយើងមិនមកបាច់ដាក់ចូលពេកទេហើយបងយក spa របស់យើងនឹងមក spa ទៅលើស្បែកបាទមក spa លើស្បែកទុករយៈពេល20នាទីបាទ20នាទីចាំបងប្អូនទាំងគ្នាលាងទឹកចេញហើយលាបជាមួយនឹងឡេឡាកាម៉ូឬក៏បងប្អូនទាំងគ្នាមានឡេផ្សេងបងលាបទៅប៉ុន្តែបើបងចង់ឃើញសុខភាពគុណជា2គឺបងប្អូនគ្នាប្រើជាមួយឡេឡាកាម៉ូបាទបងមកក្រៅឥឡូវមិនឆើកាត់ចិត្តបានឥឡូវអត់អីទេបងចង់ថាចេះយើងដួយើងទៅត្រូវខោកឈោបាទដើមឈើដួគឺដួបានណាបាទគេកាត់ធ្វើអស់ដុតអស់អីទៅបាទយើងដួដួអាកើតហើយបាទយើងដួគឺមានអ្នករងចាំយើងជួយជាច្រើនទៀតបាទគាត់ថាយើងចាំផលិតផលឡាកាម៉ូល្អខ្លាំងណាស់មុខស្អាតជាងមុនបាទបងច្រើនបងមុនឈុតប្រើជាមួយនឹងសិល័យគឺល្អណាស់បងណាគឺល្អចំពោះស្បែកហើយណាមួយចង់ថាបើរឿងកាត់ចិត្តខ្ញុំអាចថាពេលខ្លះក៏យើងនឹកដល់គាត់បាទពេលខ្លះក៏យើងធ្វើការទៅយើងក៏នេះចឹងទៅប៉ុន្តែអារម្មណ៍បងប្អូនទាំងគ្នាដឹងស្រាប់ហើយបាទយើងមិនអាចយំសាក់សែករហូតឬក៏យើងមិនអាចសុបាយរហូតបានទេបាទមានពេលសុបាយមានពេលកើតຕົកដោយថាខ្ញុំកំពុងមកលក់ផលិតផលឲ្យបងប្អូនអញ្ចឹងឲ្យមេខ្ញុំអញ្ចឹងបាទខ្ញុំមកនិយាយយំសែកយំសោកឲ្យបងប្អូនទាំងគ្នាអ្នកជួយទិញផលិតផលខ្ញុំអត់ទេបាទនិយាយទៅយើងដឹងទុននីតិយើងដឹងពីបាទអ្វីដែលខ្លួនឯងត្រូវធ្វើបាទអញ្ចឹងដូចឪពុកខ្ញុំអញ្ចឹងបាទគឺខ្ញុំបានតែព្យាយាមមើលគាត់ពីអស់ពីសមត្ថភាពរបស់ខ្ញុំហីបាទគឺខ្ញុំមើលគាត់អស់ហើយបាទអញ្ចឹងណាមួយក៏គាត់យើងគិតថាគាត់ក៏ចាស់ដែរក៏អាយុច្រើនដែរបាទអញ្ចឹងបើគាត់នៅចង់ថាបើយើងគាត់ក៏នេះក៏គាត់ប្រវាក់ខ្លួនឯងបាទអញ្ចឹងយើងដាក់ធွားព្រះក្នុងខ្លួនណាបាទក៏គាត់ប្រវាក់ដែរបាទគាត់គេយូរទៅវាមានតម្បៅមានអីនៅខ្លួនអញ្ចឹងណាបងប្អូនទាំងអស់គ្នាបាទអញ្ចឹងដូចថាគាត់ផត់កម្មផត់ទុកអីនៅសល់តែខ្ញុំឯងបាទអញ្ចឹងនិយាយទៅបងប្អូនឲ្យដឹងស្រាប់ហើយបាទធွားព្រះគេនិយាយតែងតែគាត់និយាយថាបាទចង់ថាអ្នកទៅបាត់គឺផត់ទុកផត់ទោសហើយបាទនៅតែយើងទេដែលយើងនៅមានកម្មមានពៀវេលាទៅមុខទៀតបាទដឹងមានស្រឹងស្អីខ្លះទៀតបាទអញ្ចឹងយើងរស់នឹងយើងរស់នៅរាល់ថ្ងៃយើងធ្វើតែល្អទៅ
បាទចង់បានឆ្នាំដោះថ្មីលក់មិនដាច់បងឆាត់ចុះផេកបងយើងរស់នៅសប្តាហ៍ថ្ងៃយើងធ្វើតែល្អទៅបាទទោះអ្នកនឹងធ្វើអាក្រក់ដាក់យើងក៏ដោយយើងមិនបាច់ទៅធ្វើអាក្រក់ដាក់ម្នាក់នឹងវិញទេយើងព្យាយាមធ្វើល្អពីអស់ពីសមត្ថភាពបាច់អ្នកម្នាក់នឹងមិនធ្វើដាក់យើងវិញមិនសងយើងវិញក៏មានអ្នកផ្សេងមកសងយើងដែរបាទមានអ្នកធ្វើល្អមកយើងដែរដូចខ្ញុំរាល់ថ្ងៃអញ្ចឹងបាទខ្ញុំខំប្រឹងអ្នកណាធ្វើអីធ្វើទៅបាទតែយើងខំប្រឹងសាងល្អបាទដាក់ទៀនធ្វើបន់បាទហើយដូចថាខំប្រឹងធ្វើការយើងខំប្រឹងធ្វើការទៅដល់ពេលយើងមានឱកាសដូចជាឥឡូវនឹងអញ្ចឹងបាទមេត្រាកម៉ោគាត់ឃើញពីសមត្ថភាពរបស់ខ្ញុំបាទគាត់ផ្ដល់ឱកាសការងារឲ្យខ្ញុំធ្វើគឺនេះហើយគឺជាមនុស្សល្អល្អដែលចូលជីវិតខ្ញុំដូចជាមេស្រីលើកយាអញ្ចឹងបងប្អូនទាំងអស់គ្នាបាទគាត់ដូចខ្ញុំបានធ្វើការជាមួយគាត់អញ្ចឹងគឺខ្ញុំសប្បាយចិត្តដោយសារតែអីគឺខ្ញុំមានមេល្អល្អបាទអញ្ចឹងសម្រាប់ខ្ញុំធ្វើការគឺខ្ញុំធ្វើឲ្យចេញពីបេះដូងហ្មងតែម្ដងដោយសារតែគាត់យកបេះដូងគាត់មកឲ្យយើងដូចគ្នាបាទគាត់ស្រឡាញ់ចូលចិត្តយើងយើងក៏ស្រឡាញ់ទៅរកគាត់ទៅវិញដូចគ្នាគាត់យកលុយមកជួយយើងអញ្ចឹងយើងអត់មានអីត្រូវជួយគាត់វិញក្រៅពីយើងប្រមូលផលិតផលឲ្យផលិតផលហ្នឹងទៅមុខបានទេបាទខំប្រឹងធ្វើឲ្យពីស្អប់ពីសមត្ថភាពទេបាទអញ្ចឹងសម្រាប់នេះឲ្យបាទយើងថាសងទៅសងមកចង់និយាយចឹងណាបងប្អូនទាំងគ្នាបាទឧទាហរណ៍ដែរបាទគាត់ឲ្យលុយយើងរាល់ខែបើយើងគ្មានហូបប្រាក់ចំណូលឲ្យខ្លះឲ្យទៅដល់ក្រុមហ៊ុនបាទគ្មានចំណូលឲ្យខ្លះទៅខាងគាត់តើគាត់មានចំណាយណាសម្រាប់យើងជារៀងរាល់ខែនេះបាទពីអ្នកប្តីប្រពន្ធខ្ញុំនេះបាទរាប់ម៉ឺននេះខ្ញុំចង់និយាយចឹងណាបាទអញ្ចឹងគឺខ្ញុំខំប្រឹងធ្វើគឺខ្ញុំប្រឹងខំធ្វើឲ្យអស់ពីសមត្ថភាពរបស់ខ្ញុំហ្មងបាទទោះយ៉ាងណាមួយខែក៏ហូតម្នាក់ឬក៏ម្នាក់កន្លះឬក៏ពេលខ្លះឆ្ពាក់ក្រុមហ៊ុនវិញចឹងទៅបាទអញ្ចឹងណាបងប្អូនទាំងគ្នាអញ្ចឹងអ្វីដែលខ្ញុំខំប្រឹងគឺខំប្រឹងដើម្បីខ្លួនឯងនិងក្រុមហ៊ុនបាទបើក្រុមហ៊ុនគាត់ជោគជ័យដើរទៅមុខពីអ្នកប្តីប្រពន្ធខ្ញុំក៏ខ្ញុំធ្វើការជាមួយគាត់បានទៅមុខទៀតបាទឧទាហរណ៍បើក្រុមហ៊ុនគាត់មិនទៅអីទៅបាទក៏ពួកខ្ញុំត្រូវរកក្រុមហ៊ុនថ្មីទៀតត្រូវបងប្អូនទាំងគ្នាបាទប៉ុន្តែខ្ញុំអត់ចង់ទៅរកធ្វើការក្រុមហ៊ុនថ្មីអីទៀតទេដោយសារតែយើងរកមេដែលល្អហើយបាទមានមេដែលល្អហើយអញ្ចឹងយើងត្រូវដូចខ្ញុំជាអ្នកប្រមូលជាអ្នកផ្សព្វផ្សាយកម្មវិធីផលអញ្ចឹងគឺខ្ញុំខំប្រឹងរក្សាទុកបាទរក្សាទុកយ៉ាងម៉េចយើងខំប្រឹងធ្វើការតែយើងទៅយើងកុំខ្វល់ពីអ្នកផ្សេងបាទទោះអ្នកផ្សេងមិនចូលចិត្តមិនស្រឡាញ់មិនពេញចិត្តនឹងហុងអ្វីដែលយើងធ្វើយើងកុំខ្វល់សំខាន់គឺយើងខ្វល់ការងាររបស់យើងបាទការងាររបស់យើងយើងធ្វើទៅដើម្បីខ្លួនឯងនិងក្រុមហ៊ុនយើងខ្ញុំដាក់ហុងខ្ញុំដាក់កោដដើមក្នុងខ្លួនឯងថាបាទក្រុមហ៊ុនជោគជ័យបាទខ្ញុំក៏ជោគជ័យដែរបាទក្រុមហ៊ុនគាត់ដើរទៅមុខខ្ញុំក៏ដើរទៅមុខជាមួយគាត់ដែរបាទហើយបើយើងធ្វើឲ្យក្រុមហ៊ុននឹងដើរបាទផលចំណេញទាំងអស់គឺចូលទៅដល់ក្រុមហ៊ុនអញ្ចឹងក្រុមហ៊ុនគឺគាត់មានថវិកាមកជួយយើងធ្វើការជាមួយគាត់បន្តនឹងហើយដែលខ្ញុំចង់បានបាទអញ្ចឹងសម្រាប់ខ្ញុំធ្វើការថាខ្ញុំចង់បានអីចង់បាននោះបាទខំប្រឹងធ្វើនេះធ្វើនោះអត់ទេបាទដោយសារតែអីយើងធ្វើការដើម្បីឲ្យសមតម្លៃយើងបាទដែលគាត់ខំយកលុយគាត់មកជួយយើងធ្វើការបាទបើយើងធ្វើការខ្លះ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 តាក្រុមហ៊ុនណាគេមកធ្វើការមកយើងតាក្រុមហ៊ុនណាគេមកសប្បាយចិត្តមកយើងសុបិតតែយើងបើគេបើយើងមានអ្នកធ្វើការមកធ្វើការជាមួយយើងអ្នកខាងធ្វើការមិនកាត់ក៏យើងមិនសប្បាយចិត្តដែរត្រូវបងប្អូនទាំងគ្នាបាទអញ្ចឹងយើងយកចិត្តគេដាក់ចិត្តយើងអញ្ចឹងអ្នកណាធ្វើអីធ្វើទៅយើងកុំខ្វល់បាទយើងអត់ខ្វល់ខ្ញុំអត់ខ្វល់ហងបាទខ្ញុំណាស់ហើយធ្វើអីធ្វើទៅខ្ញុំអត់ខ្វល់សំខាន់គឺខ្ញុំដឹងតែធ្វើការងារខ្ញុំបាទអ្នកឯងមិនសប្បាយចិត្តអ្នកឯងមិនពេញចិត្តអ្នកឯងមិនអីគឺខ្ញុំអត់ខ្វល់បាទគឺខ្ញុំធ្វើការងារខ្ញុំបាទទូនាទីខ្ញុំប្រមូលផលិតផលរបស់មេខ្ញុំបាទធ្វើប្រមូលផលិតផលហើយខ្ញុំលក់បាទលក់ឲ្យធ្វើម៉េចលក់ឲ្យបានធ្វើឲ្យមេខ្ញុំឲ្យមេខ្ញុំរកជោគលុយចូលក្រុមហ៊ុនបាទដើម្បីឲ្យគាត់មានលុយចំណាយមកលើខ្ញុំមកវិញបាទអញ្ចឹងគឺខ្ញុំខំប្រឹងដាក់រាល់ថ្ងៃនេះគឺខ្ញុំខំប្រឹងដើម្បីខ្លួនឯងនិងក្រុមហ៊ុនដូចគ្នាបាទបើខ្ញុំមិនខំប្រឹងដាក់ដើម្បីខ្លួនឯងអ្នកណាគេមកខំឲ្យខ្ញុំ
ផលិតបងប្អូនទាំងគ្នាយើងមានឱកាសហើយយើងមានមេល្អហើយបាទអញ្ចឹងបើយើងចេះរក្សាក៏យើងនៅគង់វង្សយូរអង្វែងដែរបើយើងមិនចេះរក្សាអូខេក៏គេមើលតាមនឹងដែរខ្ញុំចង់និយាយអញ្ចឹងណាអញ្ចឹងរងថ្ងៃនេះគឺខ្ញុំសប្បាយចិត្តខ្លាំងមែនតើដែលខ្ញុំមានមេល្អល្អនៅក្នុងខ្លួនខ្ញុំនៅក្នុងដៃខ្ញុំចង់និយាយអញ្ចឹងណាបាទគឺខ្ញុំសប្បាយចិត្តនៅក្នុងការធ្វើការនៅក្នុងការលក់នៅក្នុងការនិយាយនៅក្នុងការធ្វើវីដេអូគឺអត់ដែលមានសម្ពាធទេខ្ញុំនិយាយមុខភ្លើងហ្មងបាទគឺខ្ញុំសប្បាយចិត្តខ្លាំងមែនតើដោយសារតាមេមេខ្ញុំគឺខ្ញុំគឺធ្វើចូលធ្វើការលក្ខថាយើងដូចគ្រួសារអញ្ចឹងបាទមានអារម្មណ៍ថាយើងជួយគ្នាទៅវិញទៅមកបាទជួយខ្វះខាតបាទសម្រាប់ខ្ញុំគុកជាកូនចាស់ខ្ញុំអាចជួយគេគាត់បានក្រៅពេលខ្ញុំខំផងធ្វើការហ្នឹងទេធ្វើវីដេអូហ្នឹងទេបាទតែគាត់អាចជួយតែគាត់អាចផ្ដល់ចំណូលល្អល្អឲ្យខ្ញុំបន្ថែមនៅក្នុងការយើងធ្វើវីដេអូឬក៏នៅក្នុងការនិយាយដើម្បីឲ្យបងប្អូនទាំងអស់គ្នាមើលហើយគឺសប្បាយចិត្តបាទអញ្ចឹងត្រូវហើយបងអរគុណច្រើនបងអរគុណបាទអរគុណខ្លាំងមែនទែនបាទបងទាំងពីរសំអបសំដែងជាមួយម៉ាមីសំណាអរគុណច្រើនបងអរគុណខ្លាំងមែនទែនបងអូនទាំងពីរធ្វើល្អជួបតែមនុស្សល្អបាទអរគុណច្រើនចាឈុនអរគុណច្រើនខ្ញុំជឿបាទមកទីឡាបង12ដុល្លារនិយាយទៅខ្ញុំជឿអំពើល្អបាទអំពើល្អមិនសាបសូន្យទេបងប្អូនទាំងអស់គ្នាអំពើល្អភាពស្មោះត្រង់បាទអត់សាបសូន្យទេបាទគឺយើងអាចបាទតើថាចិត្តមនុស្សយើងគឺភាពស្មោះត្រង់គឺដឹកមុខយើងហើយបាទយើងមានភាពស្មោះត្រង់យើងមានចិត្តល្អបាទយើងមានភាពស្អាតទាំងវើល្អរបស់យើងនៅក្នុងការខំប្រឹងរបស់យើងហ្នឹងណាបងប្អូនតើគ្នាយើងអត់សញ្ញត់ទេខ្ញុំនិយាយជាមែនណាជាពិសេសយើងខំបាទយើងរករួយបានយើងគិតគូដល់ម៉ាក់ប៉ាយើងផងបាទចង់និយាយចឹងណាចឹងអ្វីដែលយើងអាភាពស្មោះត្រង់គឺដឹកមុខយើងហើយយើងភាពស្មោះត្រង់ណាបងប្អូនតើគ្នាយើងមានភាពស្មោះត្រង់ណាអ្នកណាក៏យកបេះដូងគេក៏គេយកបេះដូងយើងបានដែរយកយើងបានដែរបើយើងគេដឹងថាយើងមិនស្មោះត្រង់នឹងគេហើយបងប្អូនទាំងគ្នាគឺគេមិនទុកចិត្តយើងមិនជឿជាក់យើងចា៎អញ្ចឹងបើតែបើយើងមានភាពស្មោះត្រង់មានការតស៊ូបាទគេឃើញយើងខំបាទអានឹងហើយដែលជាទង្វើដែលឲ្យគាត់មើលថាអូខេពីអ្នកហ្នឹងទោះវាដូចថាខ្ញុំខំអីបាទខ្ញុំខំអីបើតែវាមិនទៅមុខអានឹងវាធ្វើមិនបើតែបាទខ្ញុំខំហើយកុំឲ្យយើងមិនខំសោះបាទកុំឲ្យយើងមិនខំសោះឲ្យអត់ទៅមុខអានឹងបាទយើងឲ្យគេថាមកយើងត្រូវហើយប៉ុន្តែបើយើងខំហើយវាមិនទៅមុខអាឡងយើងគិតតាមនឹងទៀតយកសបូ3មកតម្លៃណាសបូ3ដល់25ដុល្លារបងតម្លាយ3មក3ដល់25ដងហ្វ្រីសេវាដឹកម៉ាក់ម៉ៃបាទម៉ាក់ម៉ៃម៉ាក់ម៉ៃលីម៉ៃអូខេយក3ទីបងហ្វ្រីដឹកបងហ្វ្រីដឹកតាហ្វ្រីដឹកនេះលីម៉ៃលីម៉ៃយកគេនេះអានោះម៉ាក់ម៉ៃលីម៉ៃបី3ទីបងយកដឹកបងយកស្ប៉ា3ទីយកសវូ3ដប់ក៏ហ្វ្រីដឹកដែរបងបាទគឺប្រម៉ូសិនជូនបងក្នុងការឡាយហ្មងចាបាទអញ្ចឹងបងប្អូនដល់គ្នាចង់បានឆាតចូលផេកមកបាទយក3មកអរគុណចា3មកអរគុណច្រើនបងបងអរគុណច្រើនបងលីបងម៉ាក់ម៉ៃអឹមអាម៉ៃ3មក3ពណ៌បងមានពណ៌តពណ៌មាសនិងពណ៌ផ្កាឈូកណាបងសម្លាញ់តាថាបងពេញចិត្តជាមួយនឹងត្រូវហើយអូនបាទអរគុណច្រើនបងនិយាយទៅអ្វីដែលយើងសតមានអូនខ្សែងសតគាត់មួយអញ្ចឹងអ្វីអរគុណច្រើនដល់បងសម្លាញ់អរគុណមិនថាយើងធ្វើការរត់តុកមិនថាយើងធ្វើការងារអីទេបាទឲ្យតែយើងគុករົບពេលវេលាភាពស្មោះត្រង់របស់យើងហ្នឹងគឺបងប្អូនទាំងគ្នាគង់តែជួបមនុស្សល្អជួបអ្នកល្អដែលគេមកធ្វើល្អដាក់យើងវិញទេបងមានថ្នាំនេះបាត់ជាប់ហ្មងអឺថ្នាំបាត់ជាប់មានថ្នាំបាត់ជាប់មានបងអានេះគឺជាប្រភេទថ្នាំបងចង់បានឈុតមុខក៏មានដែរបងជាមួយនឹងឈុតមុខណាគឺមានដូចគ្នាបងអាចឆាតចូលភេកមកបងប្រាប់បងណាបងណាបាទចាំបងប្អូនតើគ្នាចែកគាត់ចង់បានជាមួយផលិតផលដែលល្អមានស្តង់ដារមានគុណភាពគឺអាចឆាតចូលផេកហើយដូចខ្ញុំនិយាយចឹងបងប្អូនតើគ្នាបាទធ្វើការបាទបើមានអ្នកក្នុងការងារហ្នឹងបាទដូចថាយើងធ្វើការ3នាក់
បាទដូចថាមានប្រពន្ធខ្ញុំហ្នឹងបាទអត់សុខចិត្តមិនចូលចិត្តយើងយើងកង្ខ្វល់ពីម្នាក់ហ្នឹងយើងកង្ខ្វល់ពីម្នាក់ហ្នឹងអសោះយើងខ្វល់តែការងារយើងហ្នឹងបានហើយបើយើងខ្វល់ពីគេយើងធ្វើឲ្យខ្លួនឯងមិនសុខចិត្តការងារយើងក៏ធ្វើឲ្យល្អដែរបាទអញ្ចឹងយើងកង្ខ្វល់ទៅអីទាំងអស់យើងខំប្រឹងធ្វើការងារយើងហ្នឹងទៅបាទដើម្បីអីដើម្បីខ្លួនឯងបាទដើម្បីក្រុមហ៊ុនបាទពេលយើងធ្វើការងារល្អជោគជ័យបាទក្រុមហ៊ុនបាទចំប្រាក់ចំណូលឬក៏ផលប្រយោជន៍គឺចូលក្រុមហ៊ុនបាទក្រុមហ៊ុនអ្នកណាគឺក្រុមហ៊ុនមេយើងបាទកម្រោចេញថ្មីហ្នឹងលៀបភ្លាមសល់ភ្លាមមែននិយាយទៅបងប៉ារយៈពេល20នាទី20នាទីបងបងនឹងឃើញស្បែកបងផ្លែកបងនឹងឃើញស្បែកបងផ្លែកណាបងស្បែកបងនឹងឃើញស្បែកបងផ្លែកជាមួយនឹងស្ប៉ាសេរីថ្មីបងស្ប៉ាសេរីថ្មីគឺអត់ពេលថាពេលវេលាលឿនក្នុងពេលការចាថាចេះអត់ចំណាយពេលយូរដូចស្ប៉ា VIP ដល់ដោយស្ប៉ា VIP ឯងស្ប៉ា VIP វា4មុខវា4មុខអញ្ចឹងបងប្អូនអាចនឹងចំណាយពេលយូរតែបើសិនជាបងអត់សូវមានពេលទេបងអាចយកអានេះបានចំពោះតម្លៃក៏ខុសគ្នាដែរបងអានេះតម្លៃធូរថ្លៃជាងណាបងណាមួយទីបនេះត្រឹមតែ12ដុល្លារទេបង12ដុល្លារទេបងប្រើបានរយៈពេល2ដងទៅ3ដងបាទ2ទៅ3ដងបើរៀងទូចទូចវិញអាចនឹងបាន4ដងអីហ៎4ដងអីថតមីកូរ៉េខ្ញុំចូលចិត្តមើលណាអូយអរគុណច្រើនបងនិយាយមីកូរ៉េអញ្ចឹងស្អែកឡើងថតមីកូរ៉េសិនបាទចំពោះឈុតឆ្នាំបាត់ជាប់នេះមកកំប៉ុង35បងបញ្ចុះសល់30ដុល្លារហ្វ្រីជាមួយនឹងសេវាកម្មដឹកក្នុងមួយកំប៉ុងមាន30គ្រាប់បងញ៉ាំបាន30ថ្ងៃណាបងណាមួយកំប៉ុងមាន30គ្រាប់ញ៉ាំបាន30ថ្ងៃណាបងសម្លាញ់30គ្រាប់ញ៉ាំបាន30ថ្ងៃណាបងបងមានបញ្ហាជាប់តិចជាប់ច្រើនព្យាបាលទៅតាមនឹងបងព្យាបាលពីខាងក្នុងពីសន្ទប់ខាងក្នុងមកដល់សន្ទប់ខាងក្រៅបងមានបញ្ហាជាប់តិចបងអាចនឹងបាត់បាន70-80%បងមានបញ្ហាជាប់ខ្លាំងព្យាបាលបានមកកំប៉ុងនឹង20-30%អញ្ចឹងទៅតាមស្បែកមុខរបស់បងថាបញ្ហាជាប់មកបងរីងរៃហ្មងខែហ្មងឆ្នាំអញ្ចឹងទៅបងបើចង់សុំជួយបានអត់បងអត់សុំជួបបាទបានតាបងអើយនិយាយទៅបងបើមកខ្ញុំមានពេលខ្ញុំជួបបាទមានពេលគឺជួបបងមានពេលគឺជួបលើកប្រាប់ថាបងឯងនេះឲ្យនេះហ៎អូខេអឺគាត់ដល់ប្រាក់ខែណាគេតែហើយអីអានឹងយកចោះតើតើបងប្អូនដល់គ្នាដែលគាត់ចង់បានជាមួយនឹងឈុតពិសេសដែលបងប្អូនធ្វើប្រម៉ូសិនជូននេះហ่าបងគឺបងចំណេញខ្លាំងមែនតើណាបងប្អូនទាំងអស់គ្នាញ៉ាំហើយអូននេះចំពោះប្រម៉ូសិនមួយនេះហ่าគឺ45ដុល្លារណាបងណាបងមើលឲ្យហើយណាបងណា45ដុល្លារបងបានរហូតដល់ទៅ3មុខណាបងបានរហូតដល់ទៅ3មុខបងសម្លាញ់ជួបតែចែល្អហួសនៅខេត្តកំពង់នៅខេត្តកំពង់សោមនៅហាងបាទបងបានអាសៃបារីនឹងមនុស្សចាស់ញ៉ាំបាត់បងមនុស្សចាស់ក៏ញ៉ាំបានដែរបងមនុស្សចាស់គឺជួយបាត់អត់ប៉ះពាល់ទេបងសម្លាញ់អត់ប៉ះពាល់ទេបងមានតែជួយជំនួយដល់គាត់ណាគឺជំនួយដល់គាត់បងសម្លាញ់ជាមួយនឹងថ្នាំអាសៃបារីរបស់យើងណាចាប់ពីអាយុ8-10ឆ្នាំឡើងទៅមិនអាចញ៉ាំបានណាជាមួយនឹងថ្នាំអាសៃបារីរបស់យើងណាបងណាថ្នាំអាសៃបារីមិនបាត់ជាប់ណាតើបងនេះអូនណែនាំជាមួយនឹងឈុតពិសេសដែលតម្លៃក៏ពិសេសការប្រើប្រាស់ក៏ពិសេសបងទទួលបានលេលៀបខ្លួនមួយកំប៉ុងដែលមានតម្លៃ35ដុល្លារបងទទួលបានស្ប៉ាទឹកដោះប្រពេដែលមានតម្លៃ12ដុល្លារហើយបងនឹងទទួលបានជាមួយនឹងសាប៊ូដុសខ្លួនដែលមានតម្លៃ10ដុល្លារបងបូក35 37 57ដុល្លារត្រូវទេបង3មុខនេះតម្លៃពេញ57ដុល្លារគាត់ឆាយើងមើលអ្នកគេនឹងយ៉ាងនិមលអូឃើញស្គាល់ខ្លួនហើយកូនបងទៅណាហើយកូនខ្ញុំឡើងទៅលើបាត់ហើយបងកូនខ្ញុំឡើងទៅលើបាត់ហើយ
3មុខនេះតម្លៃវា57ដុល្លារបើចោះជូនបងថ្ងៃហ្នឹងនៅសល់ត្រឹមតែ45ឯងហ្វ្រីសេវាកម្មដឹកដូចគ្នាបងណាបងចង់បានបងស្គ្រីនសតឆានបងប្អូនណាបងណាតម្លៃត្រឹមតែ45ដុល្លារទេបងហ្វ្រីជាមួយនឹងសេវាកម្មដឹកបងបាន3មុខបងបានលេ1បងបានស្ប៉ា1បងបានសាប៊ូ1បងបានលេ1បងបានសាប៊ូ1បងបានស្ប៉ា1ណាបងសម្លាញ់បងយកជាមួយនឹងផលិតផលខាងយើងតានាជាមួយនឹងគុណភាពនិងសុខភាពជូនទៅដល់អ្នកប្រើប្រាស់បងសម្លាញ់បងប្រើប្រាស់ឲ្យបងពេញចិត្តបងជាប់ចិត្តជាមួយនឹងផលិតផលខាងយើងព្រោះអីលាបទៅលេចូលស្បែកល្អស្ប៉ាយើងគឺជំរុះបានស្អាតល្អធ្វើឲ្យស្បែកយើងសភ្លឺថ្លាល្អចំពោះសាប៊ូដុសខ្លួនកម្ចាត់បាក់តេរីកម្ចាត់ជាតិកខ្វក់នៅលើខ្លួនកម្ចាត់បញ្ហាក្លិនខ្លួនមុនខ្លោមមុនអីបានល្អទៀតហើយពេលដែលដុសទៅពពុះទុនម៉ត់ខៃអារម្មណ៍ស្រស់ស្រាយបងជាមួយនឹងសាប៊ូដុសខ្លួនរបស់យើងបងយកមួយណាក៏បានដែរបងគឺសិតតែល្អចំពោះរាងកាយបងទាំងអស់ណាបងណាបងចង់បានតម្លៃលេខទូរស័ព្ទទីតាំងបងចង់បានតម្លៃលេខទូរស័ព្ទទីតាំងណាបងសម្លាញ់ទៅកាចូលភេកដោយរត់ដងណាបងសម្លាញ់ជាមួយនឹងឈុតនេះត្រឹមតែ45ដុល្លារទេបង45ដុល្លារហ្វ្រីសេវាដឹកទៀតបងបាន3មុខបងមើលឲ្យហើយណាបានសាប៊ូម្ដងបានស្ប៉ា1បងបានលេមកកំប៉ុងសួរថាបងចិត្តដាច់យត់គឺបងចិត្តដាច់ខ្លាំងមែនតើអញ្ចឹងកុំឲ្យឱកាសនេះកន្លងផុតទៅណាបងណា screen shot ឆាតចូលភេកឬក៏តម្លៃលេខទីតាំងណាបងបាទគឺតតម្លៃចូលភេកឬក៏ឆាតតម្លៃលេខទីតាំងតម្លៃលេខទីតាំងមកស្ងាត់អីបងប្អូនអត់ខមមិនតើបងប្អូនតើគ្នាតម្លាក់លេនវឹកវឹកបាទចាប់ឡាយណាបាទចាប់ឡាយណាបើបងប្អូនយើងណា25ឡា35ឬ25បងតើឆាតចុះផេកតើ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 បងសម្លាញ់តើហ៎បងប្រាទៀតតើតើបងប្អូនតើអត់ព្រាតើបាទបងអឺបាទបងយកអាសៃបារីនិងស្ប៉ាឡាកាម៉ូ2 free delivery free បង free សម្លាញ់បងសម្លាញ់ free ជូនណាបងណាគឺ free ជូនបងបងយកថ្នាំបាត់ជាប់1បងយកអានេះ2គឺ free ដឹកជូនបងសម្លាញ់ free ដឹកជូនបងតម្លៃពេញវា54ដុល្លារបងអូនគិតជូនបងត្រឹមតែ52ដុល្លារឯងបងសម្លាញ់54គិតជូន52ឯង free សេវាដឹកទៀតណាបងណា54គិតដល់ដល់52ឯង free សេវាដឹកទៀតបងចង់បានបង screenshot ហើយបងប្រាប់បងប្អូនវិញថាអូដល់បងយកថ្នាំជាប់មួយស្ប៉ា2តែ52ដុល្លារ free ដឹកបងនិយាយតែប៉ុណ្្នឹងមកបងអូនយល់ហើយបងបងយល់ហើយណាបងសម្លាញ់ណានេះពីមុខនេះត្រឹមតែ54ដុល្លារបើចុះសល់52ជូនបងទៀតបងប្អូន free សេវាដឹកជូនទៀតណាបងសម្លាញ់ចុះជូនបង2ដុល្លារទៀតបងញ៉ាំស្អាតមែនបងញុំស្អាតមែនត្រូវហើយបងគឺញុំស្អាតខ្លាំងមែនតានយល់គឺញុំស្អាតបងចង់បានខ្ញុំចង់ឃើញបងទាំងពីរនៅក្រៅណាបាទបងមានឱកាសគង់បានជួបវិញបងស្រឡាញ់អូនអូនទាំងពីរណាអរគុណច្រើនណាតែឈុនអញ្ចឹងបងដែលគាត់ចង់បានបងតម្លាក់លេខទូរស័ព្ទទីតាំងឆាតចូលភេកមកបងបងស្រីបងអីឈ្មោះអីលីមៃបងលីមៃបងតម្លាក់លេខទូរស័ព្ទទីតាំងឬក៏ឆាតចូលភេកណាបងសម្លាញ់បងនឹងទទួលបានអីវ៉ាន់របស់យើងរហូតដល់ទៅ3មុខណាបងណាស្ប៉ា2ជាមួយនឹងថ្នាំសៃបារីបាត់ជាប់មួយតម្លៃត្រឹមតែ52ដុល្លារជូនបងទេហ្វ្រីដឹកជូនបងទៀតណាបងណាតើបងប្អូនទាំងអស់គ្នានេះគឺជាតម្លៃពិសេសដែលមិនធ្លាប់មានបងហៅឈ្មោះខ្ញុំមួយលីមៃហូលីមៃឈូនេះបងនេះតម្លៃត្រឹមតែ45ទេបង45ឥឡូវបងប្អូនណាក៏ចង់បានប្រម៉ូសិនថ្នាំស្អីគេខ្លះបងចង់បានប្រម៉ូសិនអីគេបងចង់បានប្រម៉ូសិនលក់សាប៊ូជាមួយឡេបងចង់បានប្រម៉ូសិនជន់ជាមួយឡេបងចង់បានអីបងប្រាប់
បងមកខ្ញុំជាប់បាត់ឬអត់បងបាញ់ថ្នាំរបស់យើងនេះគឺព្យាបាលតែបញ្ហាជាប់អាចក្រួយទៅណាបងថ្នាំ Cyberry Plus យើងគឺបំបាត់បញ្ហាជាប់នឹងអាចក្រួយបំបាត់បញ្ហាជាប់នឹងអាចក្រួយណាបងសម្លាញ់គឺព្យាបាលតែពីមុខនឹងទេបងថ្នាំរបស់យើងគឺឯកទេសបំបាត់ជាប់បងឯកទេសបំបាត់ជាប់មកបង35បញ្ចុះសល30បងចង់បានប្រម៉ូសិនអីគេបងប្រាប់បងចង់បានមួយម៉ាស់អីបងប្រាប់ខ្ញុំរៀបប្រម៉ូសិនជូនបងកុំឲ្យថាខ្ញុំរៀបតានេះឲ្យវ៉ាន់អត់ចង់បានអ្នកខ្លះក៏អត់ចង់បានអានេះអ្នកខ្លះក៏ចង់បានអានេះអ្នកខ្លះក៏ចង់បានលេងអញ្ចឹងបងប្រាប់ប្អូនវិញបងចង់បានអីគេបងរៀបរាប់មកឥឡូវបងចង់បានថ្នាំជាប់មួយបងចង់បានសាប៊ូមួយលេមួយសាប៊ូដុសខ្លួនមួយឈុតហ្មងលេមួយសាប៊ូដុសខ្លួនមួយឈុតហ្មងមែនទេបងលេមួយសាប៊ូដុសខ្លួនមួយឈុតហ្មងប្អូនគិតជូនបងត្រឹមតែ50ដុល្លារទេបងនេះលេមួយសាប៊ូដុសខ្លួនមួយឈុតមាន3ដបអានេះ25នេះ28ស្របទៅ5553ត្រូវទេបង53បើចុះជូនបងសត្រឹមតែ50ដុល្លារហ្វ្រីសេវាដឹកជាតិជូនទៀតណាបងណានេះ3មុខនេះបងបងបាន4នេះសាប៊ូដុសខ្លួន3សាប៊ូដុសខ្លួន3អបសិនជាបងយកលេមួយសាប៊ូដុសខ្លួនមួយមែនទេបង38ដុល្លារបង38ដុល្លារហ្វ្រីដឹក38ដុល្លារហ្វ្រីដឹកបងសម្លាញ់38ដុល្លារហ្វ្រីដឹកបងឆាតចូលពេកបងឆាតចូលពេក38ហ្វ្រីដឹកបងហ្វ្រីសេវាដឹកជូនបងអានេះអត់គិតសេវាដឹកជូនបងទេគិតជូនបងតែ38ទេបាទបើសិនជាបងយកលេមួយឆ្នាំជាប់មួយតម្លៃពេញវា58ដុល្លារយកមួយឈុតបងស្រីសោបូរ៉ាក់បងយកគេដែរបងជួយបញ្ជាក់ថាឥឡូវបងដែលគាត់ចង់បានលេមួយឆ្នាំជាប់មួយតម្លៃពេញវា58ដុល្លារត្រូវទេបើ30និង28 58បងជុតគិតជូនបង55ព្រីសេវាដឹកបងគិតជូនបង55ព្រីសេវាដឹកនឹងឯងបងយកមួយឈុតបងយកឲ្យគេបងអឺសៅបូរ៉ាត់បងចង់បានប្រម៉ូសិនអីបងប្រាប់បងអូនរៀបចំជូនបងចង់បានប្រម៉ូសិនមួយណាបងប្រាប់បងអូនរៀបចំជូនណាបងសម្លាញ់តានាថាបងនឹងបញ្ចុះតម្លៃជូនបងណាបងសម្លាញ់ណាបងនឹងបញ្ចុះតម្លៃជូនទៅដល់ពុកម៉ែបងប្អូនទាំងគ្នាដែលគាត់ចង់បានជាមួយនឹងផលិតផលឡាកាបូខាងបងផលិតផលដែលបងកំពុងផ្សព្វផ្សាយផលិតផលដែលបងកំពុងលក់ប្រាប់មកបងបងចង់បានមួយណាបងរៀបប្រម៉ូសិនជូនហើយបងមកកំប៉ុង35បងមកកំប៉ុង35ត្រាំជាប់មួយកំប៉ុង35ដុល្លារបើចុះសល់30ដុល្លារបើចុះសល់30ដល់បងណាបើ35បើចុះសល់30ក្នុងមកកំប៉ុងមាន30គ្រាប់ញ៉ាំបាន30ថ្ងៃជាមួយនឹងថ្នាំអាស័យបារីផ្លាស់បំបត្តិជន់យកថ្នាំកំប៉ុងថ្នាំមើលចាននោះមើលកំប៉ុងថ្នាំមើលចាននោះកំប៉ុងថ្នាំជាប់ឲ្យគាត់មើលថាគ្រាប់ថ្នាំជាប់របស់យើងគឺរបៀបម៉េចពណ៌យ៉ាងម៉េចសាឡៃមួយលេមួយសាប៊ូមួយបងសាឡៃអត់មានទេបងបើបងយកលេមួយសាប៊ូមួយមានអូខេបងសាឡៃអត់មានទេបងសម្លាញ់សាឡៃអត់មានទេណាបងគេរំប្រឹកកត់ប៉ាបកហើយដាក់ឯងផឹកក្រងថ្ងៃនឹងលេមកកំប៉ុង35ចុះ38នេះគឺជាថ្នាំបាត់ជាប់របស់ខ្ញុំណាបងសម្លាញ់នេះគឺជាប្រភេទថ្នាំបែបនេះបងគឺគ្រាប់បែបនេះណាបងសម្លាញ់គឺគ្រាប់បែបនេះនេះបងមើលឲ្យហើយគ្រាប់បែបនេះបងញ៉ាំមួយថ្ងៃតែមួយកំប៉ុងអ្ហ៎មួយថ្ងៃមួយគ្រាប់ឆាតរួចហើយអូយអរគុណច្រើនណាបងណាបងឆាតរួចហើយបន្តិចទៀតអូនបាត់ឡាយអូនតបឆាតបងបាត់ចេនីតាចេនីនៅលើបងចេនីនៅលើអង្គគាត់សម្រាប់ព្រោះអីពួកខ្ញុំងើបព្រឹកព្រឹកណាស់មានការងារជាច្រើនបងអើយតោះបងប្អូនដល់គ្នាបងចង់បានប្រម៉ូសិនអីបងប្រាប់ប្អូនណាបងណាបងចង់បានជាមួយនឹងស្ប៉ាសេរីថ្មសេរីចាស់ក៏បានយកស្ប៉ាសេរីចាស់មួយ
ាសេរីចាស់មែនបេស្ប៉ាសេរីចាស់ហេស្ប៉ា VIP តែខ្ញុំចូលចិត្តហៅស្ប៉ាសេរីចាស់ដោយសារតែវាចេញពីប៉ែពេលនេះមកទៅខ្ញុំថាហៅមីនីថ្មីទៅហ្នឹងមាននេះនេះគឺជាស្ប៉ា VIP របស់យើងណាបងណាមិនមែនអត់មានលក់ទេណាគឺនៅមានលក់ធម្មតាបងហើយស្ប៉ារបស់យើងគឺនៅបន្តលក់ធម្មតាហើយទៅដល់អតិថិជនទាំងអស់គ្នាដែលគាត់ចង់បានជាមួយនឹងស្ប៉ា VIP គឺនៅមានដូចគ្នាបងតែបងប្អូនទាំងអស់គ្នាដែលគាត់អត់ចង់ចំណាយពេលវេលាយូរអញ្ចឹងគឺអាចយកអានេះបានណាបងណាស្ប៉ាទឹកដោះពពែនេះណាតម្លៃត្រឹមតែ12ដុល្លារទេបាទនេះ30បញ្ចុះ25បងជាមួយនឹងស្ប៉ា VIP របស់យើងគឺនៅមានដដែលអត់បានឈប់លក់អីបងគឺនៅមានលក់ដដែលជាមួយនឹងសាប៊ូដុសខ្លួនយើងក៏មានគឺផលិតផលយើងមានទាំងអស់អត់តែសលៃជូតមុខមួយទេបងសម្លាញ់អត់តែសលៃជូតមុខមួយទេបងចង់បាច់ប្រម៉ូសិនមួយណាបងប្រាប់ខ្ញុំបងត្រូវការប្រើប្រាស់ផលិតផលមួយណាបងប្រាប់ខ្ញុំខ្ញុំរៀបប្រម៉ូសិនឲ្យបងអត់ឲ្យខកបំណងទេបងសម្លាញ់ខ្ញុំរៀបប្រម៉ូសិនជូនបងអត់ខកបំណងទេណាបងណារៀបចំប្រម៉ូសិនជូនអត់ខកបំណងទេបងសម្លាញ់អើយមកបងចង់បានមួយណាបងប្រាប់ខ្ញុំបងចង់បានមួយណាបងប្រាប់ខ្ញុំប្រម៉ូសិនរបស់យើងគឺមានជូនអតិជនទាំងអស់ពេលដែលបងកំពុងឡាយណាណាពេលដែលបងកំពុងឡាយបងនឹងទទួលបានជាមួយនឹងប្រម៉ូសិនទាំងអស់តែម្ដងបងសម្លាញ់តោះលឿនឡាយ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 វឺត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 បងប្អូនចង់បានផលិតផលមួយណាបងប្រាប់បងប្អូនរៀបចំប្រម៉ូសិនជូនអញ្ចឹងបងប្អូនដែលគាត់ចង់បានណាឬក៏អាចឆាតចូលពេកមកបងប្អូនក៏បានដែរបងសម្លាញ់បងឆាតចូលពេកមកតានីថាបងប្អូនរៀបចំប្រម៉ូសិនពិសេសពិសេសជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាមកអើចាំបានប្រម៉ូសិនមួយណានេះអត់ប្រាប់ខ្ញុំអត់ដឹងទេណាលេឡាកាម៉ូមួយកំប៉ុងប៉ុន្មានអូនបានលេមកកំប៉ុង35បងបញ្ចុះ28មកកំប៉ុង35បញ្ចុះ28 Freedom ណាបងចង់បានបងតម្លាក់លេខទូរស័ព្ទទីតាំងឆាតចូលពេកតម្លាក់លេខទូរស័ព្ទទីតាំងឆាតចូលពេកបងសម្លាញ់ឆាតចូលពេកអត់ចូលបងអេតេលេក្រាមានគ្រប់បែបយ៉ាងបងលេយើងមកកំប៉ុង35បញ្ចុះ3828ដុល្លារហ៎បាត់ឡាយបងអង្គតែ60ចិនខ្ញុំចាំយូរហ្នឹងហ៎បងយកឆ្នាំបាត់ជាប់មួយអូខេបងបងតម្លាក់សុំលេខទូរស័ព្ទទីតាំងមួយណាបងណាអារីអារីយ៉ាស៊ីងបងអើយបងសុំបងសុំលេខទូរស័ព្ទទីតាំងបងមួយណាបងណាបងមកអូនជាប់ប្រើផលិតផលច្រើនតែអត់បាត់បងអត់បាត់អញ្ចឹងបងអាចបើកចិត្តយកជាមួយឆ្នាំបាត់ជាប់យើងបានបើកចិត្តយកឆ្នាំបាត់ជាប់របស់យើងយកទៅព្យាបាលសិនបងនេះបងនេះឆ្នាំបាត់ជាប់របស់យើងបងចាំបាត់ឈុតមុខក៏បានដែរបងអាចឆាតចូលភេកបានបងយ៉ាស៊ីសំលេងទូរស័ព្ទទីតាំងសំលេងទូរស័ព្ទទីតាំងមួយណាបងសម្លាញ់សំលេងទូរស័ព្ទទីតាំងមួយបងប្អូនទាំងអស់គ្នាត្រូវឲ្យចាខ្ញុំខ្ជូតជារៀងរាល់ថ្ងៃនេះនៅផ្សារអូរឫស្សីបងអើយឲ្យលេខទូរស័ព្ទទីតាំងបងមួយមកបងឆាតចូលភេកក៏បានដែរបងមានអូន screenshot ឈ្មោះគាត់មួយចាំឆាតទៅគាត់ឬក៏ឆាតទៅគាត់ពុបៗក៏បានដែរតោះ
អូខេបងប្អូនទាំងអស់គ្នាឥឡូវនឹងបងប្អូនធ្វើការបတ် line សិនណាបងសលៃអត់ទាន់មានទេបងសម្លាញ់អើយសលៃអត់ទាន់មានទេហើយសលៃគឺព្យាវកក់អស់អស់អស់តែម្ដងចាំបងប្អូនដល់គាត់ចង់បានសលៃបងត្រូវតែកក់មួយបងប្អូនសិនណាកក់មួយបងប្អូនសិនបានបងប្អូនរៀបចំជូនបានតែបងអត់កក់ទេគឺខ្លាចតែមានជូនណាបងណាបងចង់បានសលៃបងធ្វើការឆាតចូលពេកហើយឲ្យលេខទូរស័ព្ទទីតាំងបងប្អូនឲ្យមកសលៃចូលពុបបងប្អូនចាប់ដើមតាក់តងទៅភ្លាមបងចង់បានចាំយកបើបងអត់ចង់បានទេបងកុំយកក៏អត់អីដែរបងតែបងអត់ប្រាប់ទេគឺបងប្អូនរៀបចំទៅដល់ភ្នៀវដែលគាត់កំងទុកមុនណៃព្រោះអីយកបានយកលុយមុនណាបងយើងគ្រាន់តែយកលេខទូរស័ព្ទទីតាំងគាត់ឲ្យហើយពេលដែលសុយវ៉ាន់ចូលខ្ញុំតាក់តងទេទៅគាត់ដើម្បីប្រាប់គាត់ថាសលៃចូលហើយថាបងនៅត្រូវការអត់បើបងត្រូវការក៏អត់បងប្អូនអត់ខឹងអត់អីដែរបងក៏បានខឹងអត់អីដែរបងណាបងប្អូនគ្រាន់តែកត់លេខទុកទេដើម្បីឲ្យដឹងថាសលៃរបស់យើងមានភ្នៀវកក់ប្រមាណអញ្ចឹងខ្ញុំសួរយកឲ្យវ៉ាន់អត់អីទេយើងអាចសុំលេខទូរស័ព្ទគាត់ឬក៏នេះគាត់បានតាខ្ញុំសុំក្រោយទីតាំងហ្នឹងស្អាតអត់ទេយើងឲ្យតែទីតាំងតែអត់មានលេខតាក់ទងទៅមិនហើយបងតោះអូខេបងប្អូនដល់គ្នាហើយតោះបងប្អូនដល់គ្នាចូលមើលផេកប្រពន្ធខ្ញុំសិនណាផេកប្រពន្ធខ្ញុំនៅមានបងប្អូននៅមើលអញ្ចឹងបងប្អូនដល់គ្នានៅផេកខ្ញុំចូលមើលផេកប្រពន្ធខ្ញុំបានអរគុណបងប្អូនតើអូនេះគាត់តែលេខទូរស័ព្ទមកអូខេបងសម្លាញ់តើបងប្អូនដល់គ្នាដែលគាត់ចង់បានជាមួយនឹង Goodbye បងអូខេអូនអូខេអរគុណច្រើនណាអូនណាចំពោះពេលវេលាដ៏មានតម្លៃអូនដែលចំណាយមកមើលការបង Live ហើយជាពិសេសគឺជួយទិញជាមួយនឹងផលិតផលខាងបងប្អូនទៀតគឺបងប្អូនអរគុណខ្លាំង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 មែនតើបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាដែលគាត់ចង់បានប្រូម៉ូសិនមួយណាបងអាចប្រាប់បងប្អូនបានបងប្អូនរៀបចំជូនបងបងកុំខ្លាចចិត្តបងចង់បានលេជាមួយសាប៊ូបងចង់បានលេមួយស្ប៉ាបងចង់បានលេមួយម៉ាស់បងចង់បានម៉ាស់មួយសាប៊ូបងមិនចូលគ្នាមកបងប្អូននឹងរៀបចំតម្លៃពិសេសជូនបងដែរមិនឲ្យបងចំណាយលុយខាតច្រើនដូចបើសិនជាបងប្រាប់បងប្អូនអញ្ចឹងបងយកចូលគ្នាអញ្ចឹងបងប្អូនបញ្ចុះជូនបងណាបងណាបងប្អូនបញ្ចុះជូនបងបន្ថែមទៀតអញ្ចឹងបងសម្លាញ់បងចង់បានបងប្រាប់បងប្អូន Sweet មែនបងធម្មតាទេប្តីប្រពន្ធគេគេត្រូវតែស្វីតចឹងហើយត្រូវឯប្តីចានឹងគួរឲ្យស្លាញ់នេះមកថៅគេវិញចង់មានអ្នកចង់ថៅខ្ញុំដែរអូមែនតើខ្លាចថៅវិញអត់ទេអត់ទេខ្លាចតែអត់ទេបើឲ្យខ្លាច Facebook blog ឬក៏បើឲ្យចង់ថៅខ្ញុំគាត់តែយល់ហើយមែនចង់ទេអូចេះមែនអលឹងហ្នឹងមែនចង់ឲ្យថាបដូចអូនថាបងមកញ៉ោមកថាវាក៏ហាត់ដល់លឿនឡើងពីណាគេបរៀនថាបញ៉ោអាហ្វាអត់មានអាហ្វាមកលឿនឡើងខ្ញុំខំខ្ញុំលេងឲ្យថើបឡើ1លើឡើងប្រយ៉ាំលេងឲ្យថើបហ្នឹងដកអស់ហូចយើងដាក់មែនថើបចឹងខ្ញុំថើបយើងមែនថើបយើងថើបតែអូយបាក់កខ្ញុំលឿនឡើងអត់អត់មានសីចេះខ្ញុំទេអត់មានសីចេះខ្ញុំទេលឿនឡើងថើបស្មានជោគជ័យខ្ញុំជាស្រីហ្នឹងសីចេះគេមិនលឿនឡើងយើងជាស្រីយើងមកថើបប្រុសយ៉ាងម៉េចដោយសារយើងប្តីខ្ញុំបានខ្ញុំថើបលឿនឡើងថើបស្រួលថើបឲ្យស្រួលថើបមិនទៅឡើយថើបមិនចេះថើបចឹងផងណា
ឥឡូវយើងចេះថាមិនយើងចេះថាអញ្ចឹងមែនអញ្ចឹងមែនអ្នកចេះថាដូចយើងទៅបរៀនមកបាក់ថ្មខ្ញុំមកថាមកថាអញ្ចឹងអត់ចេះខ្ញុំអត់ចេះខ្ញុំអត់ចេះថាអញ្ចឹងអូប្រយ័ត្នតែខ្ញុំខឹងខឹងខ្ញុំបាទធ្វើមិនបាទខ្ញុំអត់ចេះថាអញ្ចឹងយើងខឹងខ្ញុំមែនដល់បងប្អូនវាមិនដែរគ្រាន់ថាផ្សោយគាត់ល្ងងសបើម៉េះខ្ញុំល្ងងខ្ញុំនៅក្មេងខ្ញុំម៉ាក់ប៉ាខ្ញុំអត់បានរៀនដល់ការថើបទេសម្ម៉ាក់ប៉ារៀនដល់ការថើបអញ្ចឹងមានតែម៉ាក់ប៉ាដែរថើបមែនម៉ាក់ប៉ាខ្ញុំអត់ដែរថើបទេតែខ្ញុំអត់ដឹងថាការថើបបងលេលក់មិនលេមកកំប៉ុង35បងបញ្ចុះសំ28ដុល្លារមួយម៉ៅលេងចុះលើហើយបងប្តីអត់ថើបគេថើបទេតាថើបអញ្ចឹងហើយចោះថើបមិនទៀតថើបលើខ្ញុំថើបមិនហ្នឹងខ្ញុំវាអត់ចេះថើបអញ្ចឹងមិនបានមិនចេះគ្រាន់ថើបអញ្ចឹងសោះអឺមនុស្សខុសគ្នាយើងថើបអញ្ចឹងឥឡូវយើងយកចុចចិត្តញ៉ាំត្រីអាំងគាត់ចុចចិត្តញ៉ាំត្រីអាំងឃើញអត់អាមួយរបស់ញ៉ាំថើបក៏អញ្ចឹងដែរអាមួយថើបគាត់តែថើបផងហ្នឹងតែខ្ញុំអត់ចេះថើបអញ្ចឹងអត់ចេះរៀនដែរអត់រៀនកាលចោះព្រៃខ្ញុំចេះស៊ីផងខ្ញុំរៀនចេះស៊ីផងគឺអត់ចេះអត់ចេះហើយបែបបខំហ្មងបងមករាថាបងហ៊ូមួយលែងចង់ហើយអូនពេលខ្លះវាស៊ីម៉ោងស៊ីពេលពេលទៅក៏អត់ចង់ដែរអញ្ចឹងមិនបាច់ថើបមិនបាច់អីទេថើបមួយទៅពូមករាមិនបាច់បើបងអត់ចេះបងមិនចេះអត់ទេមិនបាច់ថើបមិនបាច់អីខ្ញុំបាននិយាយអូខេអញ្ចឹងហើយក្តៅទៀតដង្ហើហ្នឹងក៏មិនវិលទៀតដង្ហើហ្នឹងហ៎មួម៉ៅតាមនុស្សពងតាក្តៅស្អុះចង់ងាប់តើបងប្អូនដល់គ្នានាំគ្នាថើបខ្ញុំម្នាក់មួយមកតើបងប្អូនដល់គ្នាមកឲ្យបេះដូងខ្ញុំម្នាក់មួយថើបខ្ញុំម្នាក់មួយផងឲ្យសញ្ញាថើបឲ្យខ្ញុំផងខ្ញុំមានអារម្មណ៍ថាបងប្អូនទាំងអស់គ្នាថើបខ្ញុំគាត់ខឹងហើយពូមករាញោមបានខឹងទេខឹងក៏ខ្ញុំមើលមិនឃើញដែរអូមកពាក់ព័ន្ធមួយខ្ញុំញោមបានខឹងបានអីទាំងអស់ខ្ញុំធម្មតាបងប្អូនដល់គ្នាធ្វើការថើបខ្ញុំមួយមកខមមិនពាក់ថើបអស់ខមមិនអារូបថើបហ៎ខមមិនcomment ថើបខ្ញុំម្នាក់មួយមកខ្ញុំត្រូវការការថើបតោះអ្នកទាំងអស់គ្នា230ជាអ្នកធ្វើការថើបខ្ញុំម្នាក់មួយភ្លាមផោមកលើដល់មិញឡាយទៅដេកអូនបងដេកដែរបិទឡាយទៅអូនបងវាយទៅដេកមុនខ្ញុំទៅយីគេកំពុងអូយអរគុណច្រើនណាស់អ្នកដែលថើបខ្ញុំអើយ I'm so happy ងើថើបគូឲ្យស្រឡាញ់បងគូឲ្យស្រឡាញ់អីទេមកថើបខ្ញុំម្នាក់មួយមកអើអត់ខ្ញុំធ្វើស្ពោប៉ោងឲ្យថើបអូយអរគុណច្រើនអរគុណណាបងណាដែលបានថើបខ្ញុំថើបឲ្យបេះដូងទៀតធ្វើការថើបឲ្យឡាច់ម្នាក់មួយផងអ៊ឹមស្អីហ្នឹងណោះមកមកថើបខ្ញុំទាំងអស់គ្នា I love you so much
អត់ចេញចឹងហាហឹមអីយ៉ាហៃអូនវូអរគុណច្រើនបងដែលបានថែប្អូនចាញ់អាចែបាត់ទ្វាបាត់អីឯងគ្រឿងខ្ញុំមិនអាចទ្វាទេមោះចូលខាន់ខ្ញុំសម្បើមដៃណាអញ្ចឹងបងប្អូនអរគ្នាសូមបាត់ឡាយឯងព្រោះអីបញ្ញាប់ទៅអត់ញ៉ាអត់បាត់អត់អីឯងខ្ញុំនៅនឹងទៀតខ្ញុំអត់បាត់មុខខំពេញនឹងបងហូបងឯងសាវ៉ាធ្វើធំអញ្ចឹងបេះដូងបងឯងសាវ៉ាណាឈប់ចាញ់ហើយអូយបចោខ្ចោយថ្ងៃនេះកុំម៉ែហងអញឡើងស្មោះមួយនឹងមួយនេះហើយនឹងឯងមកស្អីអញសាវ៉ាមិនចោឈួតឥឡូវបិទឡាយតោះឈប់ឡាយឈប់អីហើយឥឡូវបងប្អូនដល់គ្នាខ្ញុំបិទឡាយនៅក្នុងពេលនេះណាបងប្អូនដល់គ្នាបាយបាយ I love you បងប្អូនដល់គ្នាចាំបាយបានឆាតចូលពេកណាបងណាបាយបាយអឺកុំភ្លេចថើបខ្ញុំផងណា